នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាខ្ញុំបាទសូមនមស្ការក្រាបបង្គំចំពោះព្រះអរហន្តសម្មាសម្ពុទ្ធអង្គនោះដោយសេចក្តីគោរពវេលាព្រឹកថ្ងៃព្រហស្បតិ៍6កើតខែចេត្រឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី3ខែមេសាឆ្នាំ2025វត្តអណាឡោមកុដលេខ17ព្រះមគ្គនិមន្តនិកសោតទី9លេខគ្នាប191ទំព័រ361ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមានព្រះភិក្ខទ្រង់គង់នៅក្នុងវត្តចេតពុនរបស់អនាថបណ្ឌិតសេដ្ឋីទៀបក្រុងសាវត្ថីក្នុងទីនោះឯងព្រះមានព្រះភិក្ខទ្រង់ត្រាស់និងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយភិក្ខុទាំងនោះបានទទួលស្ដាប់ព្រះពុទ្ធដីកានៃព្រះមានព្រះភិក្ខថាបពិត្រព្រះអង្គដោយចម្រើនលេខគ្នា192ព្រះមានព្រះភិក្ខបានត្រាស់ភាសិតនេះថាមនាលភិក្ខុទាំងឡាយសម័យមួយតថាគតនៅក្នុងសុភគវ័ននេះទេពកុលសាលៈរាជព្រឹកនាដែនអុកកថាមនាលភិក្ខុទាំងឡាយសម័យនោះឯងទិដ្ឋិអាក្រក់មានសភាពយ៉ាងនេះកើតឡើងដល់ព្រំឈ្មោះពកៈថាឋានព្រំនេះជារបស់ទៀងជារបស់ថិតថេរជារបស់មាននៅគ្រប់កាលជារបស់មិនធ្លុះធ្លាយជារបស់មិនឃ្លៀងឃ្លាតព្រោះថាឋានព្រំនេះមិនកើតមិនចាស់មិនស្លាប់មិនចយត់មិនកើតឡើងឯឋានដទៃជាទីរលាស់ខ្លួនចេញចាកទុកឲ្យក្រៃលែងជាងឋានព្រំនេះមិនមានឡើយទំព័រ362មនាលភិក្ខុទាំងឡាយគ្រានោះតថាគតបានដឹងនៅសេចក្តីត្រេះរិះក្នុងចិត្តរបស់ពកៈព្រំដោយចិត្តរបស់តថាគតហើយក៏បាត់អំពីសុភគវ័នទេពកុលសាលៈរាជព្រឹកក្នុងក្រុងអុកកថាទៅប្រកាសក្នុងព្រហ្មលោកនោះដូចជាបរោះមានកម្លាំងលាដៃដែលបត់ចូលឬបត់ដៃដែលលាចេញដូចឆ្នោះឯងមនាលភិក្ខុទាំងឡាយពកៈព្រំបានឃើញតថាគតកំពុងមកអំពីចម្ងាយលុះឃើញហើយទើបក្រាបបង្គំទូលតថាគតយ៉ាងនេះថាបពិតព្រះអង្គអ្នកនិរតុកសូមព្រះអង្គទ្រង់ស្ដេចចូលមកបពិតព្រះអង្គអ្នកនិរតុកដំណើរដែលព្រះអង្គស្ដេចមកនេះប្រពៃហើយបពិតព្រះអង្គអ្នកនិរតុកព្រះអង្គខានធ្វើដំណើរនិមន្តមកក្នុងទីនេះអស់កាលជាយូរអង្វែងណាស់ហើយបពិតព្រះអង្គអ្នកនិរតុកធម្មតាឋានព្រំនេះជាទីទៀងជាទីថិតថេរមាននៅសពកាលមិនធ្លុះធ្លាយមិនឃ្លៀងឃ្លាតព្រោះថាឋានព្រំនេះរមែងមិនកើតមិនចាស់មិនស្លាប់មិនចយត់មិនកើតឡើងទេទេឯឋានដទៃជាទីរលាស់ខ្លួនចេញចាកទុកឲ្យក្រៃលែងជាងស្ថានព្រំនេះមិនមានឡើយមនាលភិក្ខុទាំងឡាយកាលពកៈព្រំពូលយ៉ាងនេះហើយតថាគតបានពូលនឹងពកៈព្រំយ៉ាងនេះថាអើណោពកៈព្រំប្រកបដោយអវិជ្ជាទេតើអើណោពកៈព្រំប្រកបដោយអវិជ្ជាទេតើទំព័រ363បានជាពូលនៅរបស់ដែលមិនទៀងទាត់ថាជារបស់ទៀងទាត់វិញពូលរបស់ដែលមិនថិតថេរថាជារបស់ថិតថេរវិញពូលរបស់គ្មាននៅគ្រប់កាលថាជារបស់មាននៅគ្រប់កាលវិញពូលរបស់ដែលមិនធ្លុះធ្លាយថាជារបស់ធ្លុះធ្លាយវិញពូលរបស់ដែលឃ្លៀងឃ្លាតថាជារបស់មិនឃ្លៀងឃ្លាតវិញមួយទៀតពកៈព្រំពូលចំពោះឋានព្រំដែលនៅកើតនៅចាស់នៅស្លាប់នៅចយត់នៅកើតទៀតថាឋានព្រំនេះមិនកើតមិនចាស់មិនស្លាប់មិនចយត់ មិនកើតឡើងវិញឯឋានដតីជាទីរលាស់ខ្លួនចេញចាកទុក្ខឲ្យក្រៃលែងជាងឋានព្រំនេះមិនមានឡើយលេខគ្នា193មនាលភិក្ខុទាំងឡាយលំដាប់នោះមាមានចិត្តបាបចូលជ្រែកព្រំមួយរូបឈ្មោះបរិសច្ចៈហើយពោលពាក្យនេះនឹងតថាគតថាមនាលភិក្ខុភិក្ខុកុំបណ្ដេញព្រំនេះឡើយភិក្ខុកុំបណ្ដេញព្រំនេះឡើយមនាលភិក្ខុព្រោះព្រំនេះជាមហាព្រំជាច្បងឥតមានអ្នកដតីគ្របសង្កត់បាន ជាអ្នកឃើញហេតុពិត ជាអ្នកធ្វើជនទាំងអស់ឲ្យលុះក្នុងអំណាចខ្លួនបាន ជាអិសរៈក្នុងលោក ជាអ្នកសាងលោកនិមិត្តលោក ជាអ្នកប្រសើរជាអ្នកចាត់ចែងលោក ជាអ្នកស្ទាត់ជំនាញ ជាបិតារបស់ពួកសត្វដែលកើតហើយ និងសត្វដែលនៅក្នុងគួរមនាលភិក្ខុទំពួរ364ក្នុងកាលមុនអំពីខ្លួនលោក មានពួកសមណព្រាហ្មណ៍ក្នុងលោកជាអ្នកតេះដៀលផែនដីលេខយោងអដ្ឋកថាថាតេះដៀលផែនដីថាអនិច្ចំទុក្ខំអនត្តាខ្ពើមផែនដីតេះដៀលតេះដៀលទឹកខ្ពើមទឹកតេះដៀលភ្លើងខ្ពើមភ្លើងតេះដៀលខ្យល់ខ្ពើមខ្យល់តេះដៀលពួកសត្វខ្ពើមពួកសត្វតេះដៀលទេវតាខ្ពើមទេវតា តែដៀលបជាបតិទេវរាជខ្ពើមបជាបតិទេវរាជតែដៀលព្រំខ្ពើមព្រំពួកសមណព្រាហ្មណ៍ទាំងនោះលុះទំលាយកាយផ្ដាច់បងជីវិតទៅក៏កើតក្នុងពួកដ៏ថោកទាបគឺអបាយភូមិ4មនាលភិក្ខុមួយវិញទៀតក្នុងកាលមុនអំពីខ្លួនលោក មានពួកសមណព្រាហ្មណ៍ក្នុងលោកជាអ្នកសរសើរផែនដី ត្រេកអរនឹងផែនដីសរសើរទឹក ត្រេកអរនឹងទឹកសរសើរភ្លើង ត្រេកអរនឹងភ្លើងសរសើរខ្យល់ត្រេកអរនឹងខ្យល់សរសើរពួកសត្វត្រេកអរនឹងពួកសត្វសរសើរទេវតាត្រេកអរនឹងទេវតាសរសើរបជាបតិទេវរាជត្រេកអរនឹងបជាបតិទេវរាជសរសើរព្រំត្រេកអរនឹងព្រំពួកសមណព្រាហ្មណ៍ទាំងនោះ លុះទំលាយកាយផ្ដាច់បងជីវិតទៅក៏កើតក្នុងពួកដ៏ប្រសើរគឺព្រហ្មលោកមនាលភិក្ខុប្រហេតុនោះខ្ញុំសូមនិយាយនឹងលោកយ៉ាងនេះទំពួរ365បើពិតលោកអ្នកនិរទុក្ខខ្ញុំសូមដាស់តឿនលោក ចូលលោកធ្វើតាមពាក្យព្រំដែលបាននិយាយហើយដល់លោក លោកកុំកន្លងពាក្យរបស់ព្រំឡើយមនាលភិក្ខុប្រសិនបើលោកកន្លងពាក្យរបស់ព្រំហើយដូចជាបរោះយកដំបងវាយបណ្ដេញនៅសេរី ដែលកំពុងមកដល់យ៉ាងណាមនាលភិក្ខុពំនោះសោតដូចជាបរោះធ្លាក់ដូចជាបរោះធ្លាក់ក្នុងអណ្ដូងធំជ្រៅមិនអាចនឹងចាប់ផែនដីដោយដៃនិងជើងទាំងឡាយបានយ៉ាងណាមនាលភិក្ខុសេចក្តីឧបមានេះនឹងមានដល់លោកក៏យ៉ាងនោះដែរបើពិតលោកអ្នកនិរទុក្ខខ្ញុំសូមដាស់តឿនលោក ចូលលោកធ្វើតាមពាក្យព្រំដែលបាននិយាយហើយដល់លោក ចូលលោកកុំកន្លងពាក្យរបស់ព្រំឡើយមនាលភិក្ខុក្រែងលោកឃើញព្រំបរិស័ទកំពុងប្រជុំគ្នាដែរឬទេមនាលភិក្ខុទាំងឡាយមាមានចិត្តបាបបានបង្អោនតថាគតឲ្យដូចជាព្រំបរិស័ទដោយប្រការៈដូច្នេះឯងមនាលភិក្ខុទាំងឡាយកាលមានិយាយយ៉ាងនេះហើយតថាគតបានពោលនឹងមាមានចិត្តបាបយ៉ាងនេះវិញថាមនាលមាមានចិត្តបាបតថាគតស្គាល់អ្នកច្បាស់ហើយអ្នកកុំមើលងាយថាឥតមានអ្នកណាមួយស្គាល់អញដូច្នេះឡើយមនាលមាមានចិត្តបាបអ្នកនឹងហើយជាមាមនាលមាមានចិត្តបាបព្រំណាក៏ដោយព្រំបរិស័ទណាក៏ដោយព្រំបរិសច្ជាណាក៏ដោយអ្នកទាំងអស់នោះទំពួរ366សុទ្ធតែលុះក្នុងកណ្ដាប់ដៃរបស់អ្នក អ្នកទាំងអស់នោះសុទ្ធតែលុះក្នុងអំណាចរបស់អ្នកសុទ្ធតែលុះក្នុងអំណាចរបស់អ្នក មនាលមាមានចិត្តបាបប្រហេតុនោះ បានជាអ្នកមានសេចក្តីត្រេះរិះយ៉ាងនេះថា ព្រះសមណគោតមកបីលុះក្នុងកណ្ដាប់ដៃរបស់អញព្រះសមណគោតមកបីលុះក្នុងអំណាចរបស់អញមនាលមាមានចិត្តបាបអេតថាគតមិនលាស់ក្នុងកណ្ដាប់ដៃរបស់អ្នកទេមិនលាស់ក្នុងអំណាចរបស់អ្នកទេ លេខគ្នា194មនាលភិក្ខុទាំងឡាយតថាគតពោលយ៉ាងនេះហើយពកៈព្រំបានពោលនៅពាក្យនេះថាបបិទ្ធព្រះអង្គអ្នកនិរទុក្ខខ្ញុំព្រះអង្គពោលរបស់ដែលទៀងថាជារបស់ទៀងពិតពោលរបស់ដែលថិតថេរថាជារបស់ថិតថេរពិតពោលរបស់ដែលមាននៅសពកាលថាជារបស់នៅមានសពកាលពិតពោលរបស់ដែលដាច់ធ្លុះធ្លាយថាជារបស់ដាច់ធ្លុះធ្លាយពិតពោលរបស់ដែលមិនឃ្លៀងឃ្លាតថាជារបស់មិនឃ្លៀងឃ្លាតពិតមួយវិញទៀតទីណាមិនកើតមិនចាស់មិនស្លាប់មិនជាយត់មិនកើតឡើងខ្ញុំព្រះអង្គពោលទីនោះឯងថា ទីនេះមិនកើតមិនចាស់មិនស្លាប់មិនជាយត់មិនកើតឡើង មួយវិញទៀតឋានដតីជាទីរលាស់ខ្លួនចេញចាកទុកឲ្យក្រៃលែងមិនមាន បានជាខ្ញុំព្រះអង្គពោលថាឋានដតីជាទីរលាស់ខ្លួនចេញចាកទុកឲ្យក្រៃលែងមិនមានមនាលភិក្ខុកាលមុនខ្លួនអ្នកទៅទៀតទំព័រ367មានពួកសមណព្រាហ្មណ៍ក្នុងលោកមានតបកម្មប្រហែលនឹងអាយុទាំងអស់របស់អ្នកពួកសមណព្រាហ្មណ៍នោះដឹងយ៉ាងនេះថាឋានដតីជាទីរលាស់ខ្លួនចេញចាកទុកតទៅទៀតមានឋានដតីជាទីរលាស់ខ្លួនចេញចាកទុកតទៅទៀតមានឋានដតីជាទីរលាស់ខ្លួនចេញចាកទុកតទៅទៀតមិនមានឋានដតីជាទីរលាស់ខ្លួនចេញចាកទុកតទៅទៀតមិនមានមនាលភិក្ខុប្រហេតុនោះ បានជាខ្ញុំនិយាយនឹងលោកយ៉ាងនេះ លោកមិនឃើញនៅឋានដតីជាទីរលាស់ខ្លួនចេញចាកទុកតទៅទៀតទេ លោកជាអ្នកមានចំណែកនៃសេចក្តីលំបាកនិងសេចក្តីចង្អៀតចង្អល់តែមួយយ៉ាងមនាលភិក្ខុប្រសិនបើលោកប្រកាន់ផែនដីឈ្មោះថាដេកនៅក្បែរខ្ញុំឈ្មោះថាដេកត្រាំនៅក្នុងវត្ថុរបស់ខ្ញុំខ្ញុំនឹងធ្វើលោកតាមសេចក្តីប្រាថ្នារបស់ខ្ញុំឲ្យលោកជាមនុស្សថោកទាបក៏បានមួយវិញទៀតប្រសិនបើលោកប្រកាន់ទឹកភ្លើងខ្យល់ពោពោសត្វទេវតាបជាបតិទេវរាជព្រំឈ្មោះថាដេកនៅក្បែរខ្ញុំឈ្មោះថាដេកត្រាំក្នុងវត្ថុរបស់ខ្ញុំខ្ញុំនឹងធ្វើលោកតាមសេចក្តីប្រាថ្នារបស់ខ្ញុំឲ្យលោកជាមនុស្សថោកទាបក៏បានមនាលព្រំតថាគតក៏ដឹងហេតុនេះដែរប្រសិនបើតថាគតប្រកាន់ផែនដីឈ្មោះថាដេកនៅក្បែរអ្នកឈ្មោះថាដេកត្រាំក្នុងវត្ថុរបស់អ្នកទំព័រ368អ្នកគូនឹងធ្វើតថាគតតាមសេចក្តីប្រាថ្នារបស់អ្នកឲ្យតថាគតជាមនុស្សថោកទាបបានមែនមួយវិញទៀតប្រសិនបើតថាគតប្រកាន់ទឹកភ្លើងខ្យល់ពួកសត្វពួកទេវតាបជាបតិទេវរាជព្រំឈ្មោះថាដេកនៅក្បែរអ្នកឈ្មោះថាដេកត្រាំក្នុងវត្ថុរបស់អ្នកអ្នកគូនឹងធ្វើតថាគតតាមសេចក្តីប្រាថ្នាឲ្យតថាគតជាមនុស្សថោកទាបបានមែនមនាលព្រំប៉ុន្តែតថាគតស្គាល់គតិរបស់អ្នកស្គាល់អានុភាពរបស់អ្នកហើយថាពកៈព្រំមានឫទ្ធិច្រើនយ៉ាងនេះពកៈព្រំមានអានុភាពច្រើនយ៉ាងនេះពកៈព្រំមានស័ក្តិធំយ៉ាងនេះពកៈព្រំទូលសូថាបបិទ្ធព្រះអង្គអ្នកនិរទុក្ខចុះព្រះអង្គស្គាល់គតិរបស់ខ្ញុំស្គាល់អានុភាពរបស់ខ្ញុំថាពកៈព្រំមានឫទ្ធិច្រើនយ៉ាងនេះពកៈព្រំ មានអានុភាពច្រើនយ៉ាងនេះពកៈព្រំមានស័ក្តិធំយ៉ាងនេះតើដោយប្រការៈដូចម្ដេចព្រះអង្គត្រាស់ថាព្រះច័ន្ទនិងព្រះអាទិត្យទាំងឡាយដើរបំភ្លឺទិសទាំងឡាយឲ្យភ្លឺបានត្រឹមណាលោកគឺចក្រវាលទាំងមួយពន្ធក៏កំណត់ត្រឹមនោះអំណាចរបស់អ្នកប្រព្រឹត្តទៅបានតែត្រឹមចក្រវាលមួយពន្ធនោះមួយទៀតអ្នកស្គាល់ពុសត្វមួយទៀតអ្នកស្គាល់ពុសត្វថោកទាបនិងពុសត្វខ្ពង់ខ្ពស់ដែលប្រកបដោយរាគៈនិងសត្វដែលប្រឆាចរាគៈស្គាល់ចក្រវាលនេះចក្រវាលដតីស្គាល់ដំណើរមកនិងដំណើរទៅរបស់សត្វទាំងឡាយវត្តអណ្ណាឡោមកត់លេខ17សូមអនុមោទនា។